គិតម៉េចឥឡូវហ្នឹងបងប្អូនអើយនេះនៅតែមួយមន់មួយថ្ងៃមួយថ្ងៃតលតែអ្នកចិញ្ចឹមមន់អ្នកស្រឡាញ់មន់បានយល់អារម្មណ៍មួយហ្នឹងមានអីឥឡូវពុនគេលេងគេចែកបន្ទប់ឲ្យមួយឯនេះមានរឹងមានអីនេះនេះទុកមួយមន់នេះយប់ឡើងដេកទៅហ្នឹងហើយមើលមន់មើលទាទៅមិនបាច់មើលពុនទេអើយឥឡូវហ្នឹងនេះដល់ម៉ោងដាក់ចំណីឲ្យមន់ទៀតហើយហើយអញ្ចឹងដូចខ្ញុំថាអញ្ចឹងតើតអ្នកស្រឡាញ់វិស័យខាងកសិកម្មពិសេសបាទលើបក្សីអញ្ចឹងបានយើងយល់ពីអារម្មណ៍មួយហ្នឹងហើយដល់ម៉ោងលាចំណីមន់ហើយបងប្អូននេះចំណីមន់ចំណីបងប្អូនមានកតុមាត់លេខ1ហើយអឺពោតបាទពោតក្រហមយើងហ្នឹងហើយអឺនឹងចុងបាទហើយនឹងអឺមេចំណីតិចតួចបងប្អូននិយាយមន់ស៊ីណាហ្នឹងហើយអញ្ចឹងបងប្អូនដែលតម្រូវការចង់បានមន់សាច់មន់ស្រែបងប្អូនបាទពូជមន់ស្រែសុទ្ធបងប្អូននេះខ្ញុំមានណាបាទមានមន់មានទាកប៉ាមានកងានអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់កំងអីគាត់អាចតាក់ទងមកហើយចាំខ្ញុំដាក់លេខទូរស័ព្ទនៅខាងលើបាទលេខ Telegram អរគុណបងប្អូន bye bye នេះអានេះមួយខែទៀតបងប្អូនចាប់ហើយបាទហើយអានេះអឺប្អូនបាទវគ្គក្រោយនេះប្អូនខុសត្រូវគ្នាមួយខែកន្លះខែបងប្អូនហ្នឹងហើយអញ្ចឹងអានេះជាជំហានដំបូងហើយសម្រាប់ខ្ញុំបាទចំប្រើអនុវត្តបដាហើយចេះតែជួបឲ្យបញ្ហាបងប្អូនតែយើងអនុវត្តសិក្សាខ្លះយើងរៀនខ្លះបានយើងដឹងថាអឺមន់មានបញ្ហាអីហើយបើយើងមិនសិក្សាមិនអនុវត្តទេគឺយើងអត់ដឹងទេបាទអរគុណ bye bye។